យ OK លោកជាសួស្តីអ្នកខ្ញុំបាទគ្រូស្វាយេថ្ងៃខ្ញុំបន្តសេរីនៅកញ្ចាស់របស់យើងទាំងអស់គ្នាដោយតវិភាពមុននៅថាតកៅមីក៏គាត់នៅក្មេងហ្នឹងគាត់អង្គអង្គុយអានសាលាទៅក៏ប៉ុន្តែមានក្មេងបូលូពីរនាក់មកមើលងាយគាត់ចឹងទៅបូលូគាត់ថាវាសភៅគាត់ទៅថាគាត់មកភៅស៊ីស៊ីណាណៃទៅប៉ាវបងនេះតែថាតកៅមីគាត់នឹងក្រោយយកមកណាសាវងបូលូវិញចឹងទៅក៏ប៉ុន្តែខ្លួនឯងក៏មាននំអ្នកមកជួយគាត់ផងដែរគឺជាអូនហ៊ូជីមីយ៉ានេះមើលមកសេរីនៅពូអូជីសានតែមុខគឺជាអូនហ៊ូជីមីយ៉ានេះ ដែលថាពួកក្មេងបូលូពីហ្នឹងខ្លៃអូនហ្វូជីមីយ៉ាណៃសាមុខអូនហ្វូជីមីយ៉ាសាហាវកែសាហាវខើចឹងទៅ ដល់កបងអូនហ្វូជីមីយ៉ាកាក្មេងសាហាវក៏មុខស្ដីលោកពូអូជីសានដែរហើយអាយមកឃើញអស់ហ្នឹងគឺជាការចងចាំរបស់ហ្វូជីមីយ៉ាហ្នឹងថាការនៅក្មេងគាត់ត្រូវបានអូនហ្វូជីមីយ៉ាជួយទៅអាអូតកៅមីនេះតកៅមីត្រូវបានអូនហ្វូជីហ្វូជីយ៉ាចឹងមកជួយទៅតែថាលោកពូក្មួយគាត់គឺជាល្អតែមកគឺចូលចិត្តអូនហ្វូជីមីយ៉ាទៅ អត់គិតថាអូនហ្វូជីមីយ៉ាគាត់អៀនមិនណាទេថាមុខអូនកាលហ្នឹងចឹងឥឡូវផ្សេងទៅ ហើយអូនហ្វូជីមីយ៉ានឹងបានបកស្រាយទៅថាយ៉ាកាលពីហ្នឹងអូនខ្លាចមើលប្រោចឹងក៏តែឥឡូវអូនកែប្រែតពីអូនបានឡើងដល់វិទ្យាល័យហ្នឹងទៅអូនក៏បានឲ្យថតទៅកាន់លោកពូយើងមើលទៅថាយ៉ាហុកអូនឥឡូវគឺចឹងចឹងទៅហើយលោកពូតកៅមីក៏នឹងក៏បានធ្វើការយកហ្នឹងមកកាន់សាប់អូនមកកាន់មើលថាថតជុំអូនកាន់ក៏ជួបយ៉ាងដែរអូគាត់នឹងក៏បានសុំមកទូចូលថនថតសាណាហើយបន្ទាប់ហ្នឹងគាត់ក៏បានយកសាប់គាត់ថតសាទៅហើយគាត់យ៉ាសាប់គាត់គឺថតកើតទេកើតនេះកប់សេរីដែរ ដោយអូនហ្វូជីមីយ៉ាឃើញថាលពូរបស់យើងគឺគាត់ថតសាប់គាត់អត់មានសុំ Messenger ថាយ៉ាគាត់នឹងកាច់សុំអូនតាម Messenger បានអញ្ចឹងទៅហើយលពូយើងបានបកស្រាយទៅថាយ៉ាសាប់គាត់នឹងគឺបានតែថតទេទេអត់កើតទេ Messenger ក៏កើតដែរ ដល់ក៏សាប់គាត់លយក៏ ហើយអូនក៏សួរតទៅថាចំអញ្ចឹងចុះពួកគាត់តែត្រង់គ្នាមិនទៅថាពេលពេលគេទៅឆ្ងាយឆ្ងាយណាហើយយ៉ាបន្តមកលពូទៅកាន់ប្រាប់ថាពួកគេតំណងតាមរបៀបវិទ្យាសាស្ត្រតាមបែបកម្មមុនទៅថាប្រើតុងហៅធ្វើជំនួយឬមួយក៏ប្រើផ្សែងទៅដើម្បីហៅលពូគាត់ ក៏ស្អី ហើយបន្ទាប់មកហ្នឹងអូនធ្វើជីមីយ៉ាហ្នឹងក៏បានប្រកាសផឹកកាហ្វេមកដែរហើយអូនក៏បានស្នើចូលមកកាហ្វេឆ្ងាញ់ហ្នឹងទៅហើយបន្ទាប់មកលោកពូរបស់ហ្នឹងក៏បាននិយាយថាគាត់ហ្នឹងគឺបានឲ្យលុយចំនួន10000យេនទៅកាន់តកៅមីតែថ្ងៃជា birthday របស់គាត់ណាហើយគាត់ហ្នឹងក៏បានជិះទៅថាលុយហ្នឹងគាត់ហ្នឹងក៏បានទិញកាហ្វេមកដែរតែថាកាហ្វេហ្នឹងគឺឆ្ងាញ់ស្អាតតែគាត់ឲ្យលុយទិញហ្នឹងហើយបាទក៏សេរីថ្ងៃ birthday ហ្នឹងទៅដោយអូនហ្វូជីមីយ៉ានៅនឹងថាថ្ងៃហ្នឹងជាថ្ងៃ birthday របស់តកៅមីទេអូននឹងក៏នឹកឃើញថាអូអូននឹងគួរមានអីឲ្យតកៅមីដែរព្រោះលោកពូរបស់គាត់បានឲ្យលុយហើយអូនគួរមានអីឲ្យពិសេសឲ្យកាន់ family ហ្នឹងណា ហើយបន្ទាប់ហ្នឹងអូនក៏បានឲ្យ Messenger មកទៅកាន់កៅមីដែលថាហ្នឹងគឺជារូបរបស់អូនទៅដែលថា ក៏ស្រីហុកហើយក្នុងហ្នឹងក៏បានសេថានេះគឺជា birthday មកក៏ជាកាដូរបស់តកម្មអីទៅ ក៏ស្រីកាដូហើយក៏ឃើញភ្លាមមកកម្មអីហ្នឹងក៏នឹងក៏បានធ្វើការហៅសេរីក្នុងសាប់គាត់ហៅថាសុំឲ្យពីពិធីលុបសាប់លុបអាហ្នឹងចោលឲ្យលុបក្នុងដៃរបស់គាត់គាត់ប្រើសាប់ហ្នឹងលុបអាហុកថងចោលទៅដល់គាត់ឃើញខ្ញុំភ្លាមមកអូនជីមញ៉ាំសួរទៅមិនលុបអញ្ចឹងតកម្មអីមកថាហ្នឹងអាចស្លាប់គាត់បានទៅ ដោយគ្រាន់តែយើងភ្លាមបែអូជីសានក៏នឹងបានសុំមើលណាថានឹងវាមិនបានជាគួរខ្លាញ់ទៅហើយបន្តវ៉ាន់តកៅមីក៏នឹងក៏បានឲ្យទៅកាន់លោកពូគាត់មើលតមកពូគាត់ថាចូលមកហុកអញ្ចឹងធ្វើឲ្យស្លាប់ហ៊ុនបានកប់សេរី ហើយភ្លាមភ្លាមនោះប៉ុណ្ណាក៏មាន Messenger មួយប្រាប់ដល់កាន់តែក៏មកយើងថាយេគឺមានកាហ្វេគាត់ចាំទិញហ្នឹងគឺចេញមកថ្មីហ្នឹងទៅចេញឲ្យថ្មីដែលវា limited ចឹងទៅហើយគាត់នឹងក៏បានសុំពួកគេទាំងពីរទៅទិញទៅដែលថាយេសាហាវហ្នឹងទៅហើយបន្ទាប់ពីតកៅមីយើងទៅទិញអីបាត់ហើយលោកពូរបស់យើងក៏នឹងក៏បានធ្វើការបូលូទៅកាន់អូនថាហ្វូជីមីយ៉ាម្ដងទៅថាយេអូនឯងលាកកៅ swimming ដែលថាកៅហ្នឹងពិតជាស្អាតតែសម្រាប់អូនណាក៏ប៉ុន្តែចាញ់ជាមួយសម្រស់កាហ្វេដែលថាតកៅមីទិញហ្នឹងទៅ អូយវ៉ាពូលូថាយ៉ាគាត់លើយើងភ្លាមអូនហ្វូជីមីយ៉ានឹងក៏បានប្រកែកថាតែមិនមែនទេរូបហ្នឹងក៏ជារូបកាមុនដែលអូនថតទុកយូរណាតែគាត់អូនផ្ញើកាមីទៅហើយម្លងនោះប៉ុណ្ណាអូននឹងក៏បានឃ្លាតវាយតោមកណាដែលបានធ្វើកាហ្វេរបស់លោកពូយើងឃ្លាតរៀននឹងពុបត្រូវដៃអូនណាហើយលោកពូរបស់យើងក៏នឹងក៏បានធ្វើការជីវិតទំងក៏ទៅថាវាទំងតកចិត្តកអូនតែម្ដងបាទលោកពូអ៊ូយសាងក៏នឹងឃើញថាថាការអឺអូហ្វូជីមីយ៉ាចិត្តកក៏នឹងក៏មានការកាំងមកដែរហើយក៏នឹងក៏បានធ្វើការក៏ហៅវាទំងភ្លើងមកគាត់ទៅដើម្បីកម្ដៅកុំឲ្យអូនកហ្នឹងទៅហើយនៅពេលដែលកលេអស់ហ្នឹងខ្លួនអូនក៏បានសើមកណាហើយលោកពូរបស់យើងក៏បានឲ្យអូននឹងទៅធ្វើការមួយទឹកជាងទៅព្រោះចាំគាត់ទៅរៀបក្អៅឲ្យតែថាគាត់នឹងគឺរៀបក្អៅកៅមួយយើងឲ្យអូនលៀងទៅហើយនេះផ្លោងឡើងទឹកហើយខ្ញុំខ្ញុំមើលខ្ញុំមើលម្នាក់ឯងមកណាខ្ញុំនិយាយថាយើងនៅសំណាងខ្ញុំមើលតែម្នាក់ឯងមកមិនខ្ញុំមើលដែលយើងនេះមកឆ្ងំដាក់មកទៅអីសាចដល់ចង់អួតនេះលេងណានិយាយនិយាយហើយបន្តទៅជាងខ្លែងមួយទឹកភ្លាមហ្នឹងអូនហ្នឹងក៏បានឃើញតាយ៉ាលោកពូរបស់តាកាមេគាត់ហ្នឹងក៏បានធ្វើការទុកអាវមួយអូនមកណាហើយគាត់ហ្នឹងក៏បានចេញក្រៅណាព្រោះខ្លាចថាអូនហ្នឹងគឺពេញចិត្តគាត់នៅហ្នឹងទៅហើយនៅពេលដល់អូនហ្វូជីម្យ៉ាងហ្នឹងផ្លាក់អាវហ្នឹងផងដែរទៅតាកាមេយើងគាត់ហ្នឹងក៏បានធ្វើការបើកទ្វេចូលហ្នឹងមួយគឺគាត់ថាលោកពូរបស់គាត់ណាដោយក៏ឃើញយើងភ្លាមមកអូនហ្វូជីម្យ៉ាងហ្នឹងក៏មានការអៀនផងដែរដែលថាតាកាមេយើងគាត់ហ្នឹងក៏មានការអៀនជាមួយអូនផងដែរយ៉ាងណាហើយបន្ទាប់មកហ្នឹងតាកាមេយើងក៏នឹងក៏បានសុំទោសហើយគាត់នឹងក៏បានធ្វើការបន្ទប់របស់គាត់ដែរព្រោះគាត់និយាយថាគាត់នឹងក៏មានការអៀនផងដែរតែថាគាត់នឹងគឺមកមើលដល់ខ្លួនទៅដោយអូនជាម្ចាស់ឃើញថាតកៅមេគាត់នឹងក៏មានការអៀនមួយអូនអូនគិតថាប្រហែលជាយ៉ាអូនមិនសង្ឃឹមហើយព្រោះអាចតកៅមេគាត់នឹងស្រឡាញ់អូនដែរចឹងទៅហើយបន្តមកហ្នឹងអូនជាម្ចាស់នឹងក៏បានធ្វើការចូលទៅកម្មបន្ទប់របស់តកៅមេទៅហើយតកៅមេយើងគាត់ហ៊ានភ្លាគាត់នឹងក៏បានធ្វើការសុំទោសទៅតែថាគាត់នឹងក៏មានចេតនាមើលទេគាត់នឹងក៏មានចេតនាមើលទេគាត់សុំទោសផងចឹងទៅហើយបន្តមកហ្នឹងអូនហ្វូជីម្ចាស់ក៏បានធ្វើការគួរចិត្តទៅកាន់តកៅមេទៅហើយក៏មិនថាអីទេអូននឹងគឺអត់ថាអីគាត់ទេតែគាត់នឹងភ្លាមមកតកៅមេក៏យើងក៏បានយល់ដែរគាត់នឹងក៏បានសុំយ៉ាងគាត់អរគុណថាអូននឹងគឺអត់បន្ទោសគាត់ចឹងទៅដែលថា យេអាចារ្យព្យាយាមស្រឡាញ់គាត់តែគាត់អត់គិតថាចាព្យាយាមអត់ស្រឡាញ់គាត់ទេ អត់យល់មកអើយបាទយល់ឡាចេះហ្វូយ៉ាចេះហ្វូជីញ៉ាំតាំងគេតែម្នាក់ឯងចឹងមែន ហើយបន្ទាប់មកហ្នឹងគេក៏បង្ហាញថាទងតកៅមីយើងដាក់ទងទៅយើងឲ្យចាំអត់ថាការមិញហ្នឹងក៏កត់ទៅទងនេះតាមទងទៅម៉ែគាត់ឃើញភ្លៀងលើពូគាត់គាត់ហោះមកពីណានេះហោះមកពីកន្លែងណាមកតែម្ដងគឺសាហាវណាស់មែនតើអេគាត់មកទៅហ្នឹងក៏បានស្រែកតែផ្ទះហ្នឹងថាជួយណាគេធ្វើបាបក្មួយគាត់ហ្នឹងទៅដែលថាសាហាវណាស់មែនតើហើយបន្ទាប់មកគេក៏បញ្យល់ពីទងទៅថាទងមិនមិនចឹងទៅដែលថាទង320ហ្នឹងឯងហើយបន្ទាប់មកតកៅមីក៏នឹងបានប្រកាន់ពូគាត់ទៅថាគាត់នឹងគឺបានឃើញមិត្តភក្តិរបស់គាត់ដោះផ្លាស់ដូរកែទៅហើយគាត់នឹងក៏បាននិយាយថាឲ្យពូគាត់នឹងលុបខួរក្បាលគាត់ចេញទៅថាលុបសម្អាតពេលមរីគាត់នឹងចោលដើម្បីកុំឲ្យគាត់ចង់កាយចង់ចាំទៅដល់គាត់ឃើញភ្លាមម៉ែអូនហ្វូជីមីយ៉ាក៏បានហៅអោទៅថាជុំអត់ឲ្យធ្វើចឹងអត់ឲ្យធ្វើចឹងទេហើយអូនចឹងក៏បានទៅថាអូននឹងគាត់ចោលគាត់លុបអាមេរីគាត់ចោលតែបើសិនគាត់លុបអូននឹងគឺនឹងឲ្យសារគាត់មើលហ្មងថាអូនឲ្យគាត់មើលរហូតដល់ពេលគាត់លុបកបសេរីហើយបន្ទាប់ពីបកាយគ្នាជិត1លានឆ្នាំហ្នឹងពួកគេទាំងពីរក៏បានធ្វើការផឹកសារមួយគ្នាដល់សារតែអស់អីអីតែនិយាយវាប៉ុណ្្នឹងឯងហើយបន្ទាប់មកហ្នឹងពូយើងក៏សួរទៅជុំគាត់ឯងក្មេងផឹកកើតហើយបន្ទាប់មកគេបានថាអាយុ20ចាក់យកពួកគេអាយុលើសហើយលើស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 អាយុដល់ថាប្រឹក្សាបានចឹងថាដឹងថាពួកគេបូលូថាពូបុកគាត់អាយុ35 34ទៅដល់សេរីបូលូពូណាហើយបន្ទាប់មកពូបុកគាត់ក៏បានធ្វើការបើកមករីពួកគេទៅថាយ៉ាគាត់នឹងគាត់ធ្លាប់ផឹកគ្រឿងស្រវឹងកាលមុនណាលើកទី1គាត់ផឹកហើយគាត់ប្រាប់ទៅថាគាត់នឹងកាលមុនហ្នឹងគឺអាយុ20ឆ្នាំទេមុខគាត់20ឆ្នាំមានដូរដល់ឥឡូវក៏ទៅ34អត់ដូរដែរហើយនៅពេលកងអង្គុយផឹកម្នាក់ឯងហ្នឹងក៏មានស្រីស្អាតអ្នកមកជួយគាត់ដែរដែលថាយកនឹងគឺជាអាចារ្យអែលហ្នឹងដែលថាអូនហ្នឹងក៏មកសួរគាត់អញ្ចឹងទៅដែលអូនសួរហ្នឹងសួរថាមិនបានគាត់ហ្នឹងគឺដឹងថាពីរបៀបជួសជុលអាបារីហ្នឹងកាលមុនណាថាអូនគឺឆ្ងល់មិនគាត់ធ្វើយ៉ាងបានទៅថាលើពូរបស់គាត់ហ្នឹងអត់មានប្រាប់យីច្រើនហ្នឹងលុកដាក់យ៉ាងស្អីមួយកូនញ៉ាំទៅថាយ៉ាឆ្ងាញ់តែអូនហ្នឹងក៏អូនហ្នឹងក៏សួរទៀតហើយតោះបើថាយ៉ាគាត់នឹងអរគុណថាអូននឹងអត់ប្រាប់ថាគាត់ជាអំផ្លាញបារីហ្នឹងទៅហើយបន្ទាប់ហ្នឹងក៏បានសួរគាត់ទៅថាអ្វីបានគាត់ខ្លាំងយ៉ាងណាហើយគាត់នឹងមកថាគាត់ហ្នឹងគឺហាត់តំណាឯងហ្នឹងបន្ទាប់នោះអូននឹងក៏បានថាមិនមែនគាត់និយាយចឹងទេហេតុអ្វីបានគាត់នឹងអាចស្លាប់នេះនឹងបានណាតែថាយកអាការពី back ក៏ក៏ flashback ទៅគេក្រៅទៅថាកាលមុនណាតែថាអូនអាចអែលហ្នឹងក៏បានវាយមួយនាងដែរថានាងលុយត្រាហ្គនស្អីអឺនឹងពោះនេះពោះគេពោះពោះហៅពោះតែថាពោះម្ល៉េះគឺមានពឹសទៅដែលថាយកអូននឹងយកឈ្នះតែក៏មិនតែលពូរបស់យើងគាត់ដាក់បណ្ដាលនេះពោះនឹងងាប់តែម្ដងតែធ្វើឲ្យអូនក៏ព្យាបាលចឹងណាដែលថាលពូរបស់យើងគាត់នឹងអត់ដឹងថានឹងនេះពោះភ្លើងនេះទេគាត់ស្គាល់គាត់ហ្នឹងគាត់ស្លាប់ចោលទៅដែលថាអូននឹងគឺថាគាត់ថាគាត់នឹងគឺជាមនុស្សដែលឈួលទៅអត់ស្គាល់ពីទៅវាយទៅលពូយើងគាត់ដល់រិះក្រងរិះយកមកថាគាត់គ្រាន់ចង់ជួយអូនទៅប៉ុណ្ណឹងម៉ែក៏ធ្វើប៉ុណ្ណឹងក៏អូននឹងក៏មានកាក់អៀនមកដែរកបសេរីខាងពូកាញ់ញ៉ៃដែរហើយបន្ទាប់មកហ្នឹងគាត់នឹងប្រាប់ថាគាត់នឹងក៏បានសម្លាប់អ្នកភ្លើងមកដែរធ្វើឲ្យអូននឹងគឺមានការភ្ញាក់ផ្អើលម្ដងដោយសារតែគាត់នឹងគឺសម្លាប់អ្នកភ្លើងអត់ប្រើដាវចឹងអូនថាជួយព្រោះប្រើដាវនឹងវាយវាមិនកើតគាត់នឹងបាយថាភ្លើងមកកាប់ភ្លើងមកកបសេរីហើយនៅលើ background អត់ sorry ហង sorry background ដោយសារគេចូលឆ្នាំដាក់លេងច្រើនចឹង background ថ្លង់ចឹង sorry sorry ហើយជួយសេរីរឿងវិញថាអូននឹងក៏ជឿដែរថាគាត់អត់សម្លាប់អ្នកភ្លើងនឹងបានហើយបន្ទាប់មកគាត់នឹងក៏បានយកអាការសំណអាអ្នកភ្លើងនឹងមកឲ្យអូននឹងមើលអូនបាយថាចំអាហ្នឹងអាចធ្វើឲ្យអ្នកភ្លើងរលឹងវិញបានតែក៏យើងភ្លាមមកលពូបងក៏មានការកាំងដែរបាទហើយបន្ទាប់មកលពូរបស់យើងក៏នឹងក៏បានអប់រំដល់កាន់អូនទៅថាសារតែអូននឹងវែកឈ្នះគេសារតែអូននឹងគឺសារយ៉ាងសារតែអូន give up ទៅមួយកូនបោះបង់ចោលហ្នឹងហើយគាត់នឹងក៏បានឧទាហរណ៍ទៅថាយេបើសិនជាអូនអត់ give up ទេអូននឹងគឺនឹងទទួលបានជោគជ័យហើយតែតាមការ give up ហ្នឹងដែរគឺត្រូវការយ៉ាងគឺយើងកុំ give up ហើយយើងត្រូវតែរិះឬមួយក៏យើងត្រូវមានការលះបង់ដើម្បីទទួលបានភាពជោគជ័យហើយអូនសួរទៅថាគាត់នឹងបានមកពីណាពូគាត់ថាគាត់នឹងបានពីអាហ្គេមភូយោភូយោយើងបបសល់ពូយើងគឺមកពីហ្គេមអស់បាទគឺខប់ស្អីខាងទៅហើយសំបីតែកៅមួយអូនហ្វូជីមានការកាំងមួយលោកពូយើងប៉ុណ្ណាហើយជាបន្តហ្នឹងលោកពូរបស់យើងក៏បានធ្វើខៅអូននឹងទៅមើលឆ្មាតែគាត់ប៉ុណ្ណាអូននឹងអត់អត់ជព្រមឯងក៏ប៉ុន្តែគាត់នឹងក៏បានកាន់ដៃអូនគីចកែវទៅវាបណ្ដោយកបសេរីម៉ែពូយើងសាហាវក៏តែថាអូននឹងក៏ចាំទៅចាំទៅដែរក៏តែពេលពូយើងចាប់ចកែភ្លាមអូននឹងក៏បាយថាហេអត់កើតទេអត់កើតទេអត់កើតទេតែថាចេះយើងអត់ឲ្យចង់តែចឹងទៅតែដើរទៅមុខរហូតដល់កហើយលោកដែរលោកពូរបស់យើងក៏បានសុំសួរពួកគេថាលេងហ្គេមអត់ទៅថាតកៅមីក៏យើងក៏ចង់ខាត់ភេគាត់ក៏នឹងក៏បានឲ្យលោកពូគាត់លេងហ្គេមមួយថាហ្គេមហ្នឹងគាត់លេងឯងបានចឹងទៅតែថាគាត់លេងភ្លាមពូយើងគាត់អត់អីលេងក៏បានដែរហើយបន្តមកពួកគេទាំងពីរក៏បានធ្វើកម្មមើលមេរីរបស់ពូយើងតទៅហើយក្នុងមេរីរបស់គាត់ដើម្បីគាត់ដល់តាមភ្លើងគាត់ខ្ជិចញ៉ាចែអែលនេះថាយាជីវិតគាត់ហ្នឹងគឺមានតែចែអែលនេះដែលថាបានជួយគាត់ទៅថាឥឡូវគាត់មានតែចែអែលហ្នឹងហើយតែធ្វើឲ្យចែអែលគាត់ហ្នឹងក៏មិនកាក់អៀនដែរបាទហើយបន្ទាប់មកហ្នឹងពួកគេទាំងពីរក៏បានទៅដល់បន្ទប់របស់ពូយើងដែរហើយពូយើងក៏បានទៅទៅថាអរគុណអូនទៅថាអូនក៏ច្រើនទៅថាអីធ្វើអីក៏បានអីក៏បានតែលើកទី1របស់អូនទៅនឹងចឹងទៅតប៉ែដល់ក៏ហើយបន្ទាប់មកពូយើងក៏នឹងក៏បានដល់ចូលផ្ទះភ្លាមក៏មកនិយាយថាហ្នឹងក៏អរគុណអូនច្រើនដែលបានជួយគាត់មកបន្ទប់វិញថាអូនគិតដល់ច្រើនក៏ពេលគាត់ស្វឹងសោះហើយបន្ទាប់មកពូរបស់យើងក៏នឹងក៏បានបិទទ្វាររៀបលាអូនដេកធៀបទៅថាគាត់ដេកលក់យកតែម្ដងបាទធ្វើមកជាអែលក៏នឹងក៏មានការកាំងដែរបាទហើយអូនហ្វូជីមីយ៉ាជាមួយតកាមីយើងនៅក្រៅក៏មានការកាំងមួយលោកពូរបស់គាត់ហើយលោកពូរបស់គេឃើញថាពួកគេទាំងពីរកាំងហ្នឹងគាត់នឹងក៏បានធ្វើការ skip ទៅកាន់ពេលព្រឹកផងដែរតែថាដល់ពេលព្រឹកភ្លាមហ្នឹងក៏គេឃើញថាយ៉ាចែហ្នឹងគឺធម្មតាទេថាជេរថាឲ្យពូរបស់យើងធម្មតាដែរក៏ប៉ុន្តែដល់ពេលពួកគេស្រួលមើលផ្នែកទៅឃើញថា My God រយំមិញអាចែងដេកយំហើយអូនហ្វូជីមីយ៉ាហ្នឹងក៏សុខចិត្តប៉ុណ្ណាហើយអូនក៏បានធ្វើការឲ្យលោកពូរបស់យើងប្រឹក្សាជាមួយមកកំប៉ុងមកហើយដល់ពេលដល់ពូយើងផឹកមកកំប៉ុងភ្លាមហ្នឹងក៏នឹងក៏បានធ្វើការយកមានដំកំប៉ុងឲ្យគាត់ស្វឹងយកតែម្ដង តែគាត់នឹងក៏មិនស្វឹងធម្មតាដូចគេឯងដែរបាទស្វឹងមកដល់ចាប់ពួកគេទាំង3ហ្នឹងហោះឡើងលើមេឃបណ្ដោយហើយមួយទៀតក្រៅពីអូនហ្វូជីមីយ៉ាមួយតកាមួយយើងស្រែកពីហ្នឹងម្ដងគឺសារតែវាអស្ចារ្យវិញហើយយើងមិនតែប៉ុណ្្នឹងតែភ័ក្រដល់គ្នាក៏ប៉ុន្តែនៅភ័ក្រក្រោយ2នាទីខ្ញុំបាត់ឲ្យគ្នាមើលទៅថាយាអាភ័ក្រហ្នឹងមកដែរគេនិយាយអំពីថាអូនហ្វូជីមីយ៉ាអីអូនចាអាចអែលហ្នឹងក៏បានត្រូវគាត់ព្រួញហើយដល់ពូរបស់យើងក៏នឹងក៏បានធ្វើការបូតពឹសទៅថាធ្វើការបិណ្ឌជក់ស្មាអូនទៅបិណ្ឌជក់ជក់ជក់យកម្ដងកប់ស្រីមែនហើយបន្ទាប់មកលោកពូរបស់យើងក៏នឹងក៏បានធ្វើការដោះកៅចេញតែម្ដងដោយសារតែវាធ្ងន់ពេកទៅថាគាត់មិនសួរអូនអីទេគាត់នឹងដោះយកតែម្ដងមកដល់គាត់ឃើញខ្ញុំភ្លាមមកអាចអែលហ្នឹងក៏យ៉ាងអូនអៀនពេកហ្នឹងក៏ថាបានគាត់ធ្វើការដាក់គាត់មកជង្គង់ទៅថាធ្វើគាត់ដេកតែម្ដងមកដល់គាត់ឃើញខ្ញុំភ្លាមមកអូនជីមយ៉ាងគាត់បានធ្វើការសុំអាពឹសនឹងពីលោកពូយ៉ាងដល់ដើម្បីឲ្យជួយយ៉ាងអូនសុំពឹសពីគាត់ដែរដើម្បីអូនដើម្បីឲ្យតកម្មយើងបឺដែរទៅដល់កហើយចេះនេះប៉ុណ្ណឹងតែប៉ុណ្ណឹងទេពីខ្ញុំបាទគ្រូសវ៉ាក៏បាយនេះក៏បាយសិននិយាយណាតាពាវ sorry ហងហើយសិនលើស្លេបើក្រៅ sorry ហងសាវាចូលឆ្នាំណាអញ្ចឹងតោច្រើន sorry, sorry, bye bye. というわけでサービスショット。いや。どこ向いてんだどこ。ーあ、バカには見えないカメラ。裸だけにってか。